បាទអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទថ្ងៃនេះបាទសូមបង្ហាញពីរថយន្តថ្មីមួយទៀតហើយដែលទៅនឹងកាត់ចូលស្តុកហើយរៀបចំហើយក្តៅក្តៅតែម្ដងពុកម៉ែបងប្អូនបាទជាប្រភេទ Toyota RAV4 បាទ Toyota RAV4 បាទពុកម៉ែបងប្អូនឡាននេះពុកម៉ែបងប្អូនមើលបាទមានការរៀបចំតុបតែងរួចជាស្រេចតែម្ដងពុកម៉ែបងប្អូនណាបាទយើងមើលមានអានេះពលកាងហៅពលកាងពុកម៉ែបងប្អូនហើយយើងមានត្រឡោកកញ្ចក់បាទត្រឡោកកញ្ចក់បាទសញ្ញោបដិញណាហើយអំពូលគុជពុកម៉ែបងប្អូនបាទអំពូលគុជបាទ RAV4 នេះបាទគឺមានឆ្នាំ02បាទ02ប៉ង1ពុកម៉ែបងប្អូនបាទ02ប៉ង1ពណ៌សស៊ីនចេញពីរោងចក្រតែម្ដងបាទមានការរៀបចំដូចជាតុបតែងគេលេងយ៉ាន់ហើយពុកម៉ែបងប្អូនណាលេងយ៉ាន់ហើយបတ်ក្រូមេបတ်អីហើយមកជុំឡានហើយពុកម៉ែបងប្អូនបាទ02ប៉ង1បាទពណ៌សបាទធានាជូនពុកម៉ែបងប្អូនឡានមូលអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោដោពណ៌ពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនណានិយាយថានេះពុកម៉ែបងប្អូនមើលបាទតែឡាននេះគឺអត់មែនទេបងប្អូនបាទយើងមើលចាហៀងមុខក្រោយឆ្វេងស្ដាំចាហៀងតាមជើងឆ្វេងអីបាទគឺស្អាតមែនទេបាទបាទឡាននេះដែរបាទគឺខាងក្រុមការងារខ្ញុំកាត់ចេញពីម្ចាស់ដើមផ្ទាល់តែម្ដងពុកម៉ែបងប្អូនណាបាទកាត់ចេញពីម្ចាស់ដើមផ្ទាល់តែម្ដងបាទនឹងឯកសារគឺគ្រប់ត្រឹមត្រូវស្របច្បាប់ទាំងអស់បាទនឹងឯងពុកម៉ែបងប្អូនឡាន RAV4 គឺជាប្រភេទឡានដែលស៊ីសាំងតិចបំផុតពុកម៉ែបងប្អូនណាបាទប្រភេទឡានធំហើយស៊ីសាំងតិចបាទហើយចំណែកឯពន្ធផ្លូវវិញពុកម៉ែបងប្អូនគឺបងកធូដែរបាទដូចបាឡែនយើងចឹងដូចបាឡែនដូចឆ្លាមចឹងពុកម៉ែបងប្អូនបាទត្រឹមតែ250,000ទេបាទ250,000ពុកម៉ែបងប្អូនអាចយកឡានអាចបងពន្ធផ្លូវឡានដែលមានទំហំធំអានេះគេហៅថាប្រភេទ SUV ពុកម៉ែបងប្អូនណាបាទប្រភេទ SUV ដែលសំចៃខ្លាំងជាងគេគឺមាន RAV4 ហ្នឹងឯងពុកម៉ែបងប្អូនបាទ RAV4 បាទ Toyota RAV4 បាទហើយឡាននេះឆ្នាំផលិតក៏ខ្ពស់ដែរពុកម៉ែបងប្អូនណាបាទ02ម៉ាស៊ីន4.1ពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនឃើញខាងឆ្វេងមិញក៏មានតាមតាកៀកនេះដែរពុកម៉ែបងប្អូនណាតាមតាកៀកនេះគឺយើងនិយាយទៅឡានដែលមាននៅសល់តាមតាកៀកនេះគឺសុទ្ធតែឡានដែលលំដាប់ស្អាតដែរពុកម៉ែបងប្អូនបាទហើយគេលេងកង់ហើយរួចស្រេចពុកម៉ែបងប្អូនណាបាទថ្មីមែនទែនឡាននេះបាទឆ្នាំវិញបាទគឺនៅស៊ីនរហូតដល់ 90% ពុកម៉ែបងប្អូនឡាននេះឆ្នាំនៅស៊ីនរហូតដល់ 90% ហើយមានការធានាជូនពុកម៉ែបងប្អូនឡានអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោដោពណ៌បាទពណ៌សស៊ីនចេញពីរោងចក្រតែម្ដងពុកម៉ែបងប្អូនណាបាទហើយចឹងពុកម៉ែបងប្អូនមើលទឹកថ្នាំមកជុំឡានបាទគឺថ្មីរលើបលោមែនទែនពុកម៉ែបងប្អូនទឹកថ្នាំស៊ីនណាបាទហើយស្លាកលេខអីពុកម៉ែបងប្អូនស្លាកលេខនេះគឺស្លាកលេខស៊ីនបើស្្នះចូលដៃគប់ជេពីបេតង់បាទយើងចន់ QR code ហ្នឹងអីហើយពីបេតង់មកយើងប៉ុន្តែនេះគឺការពីម្ចាស់ដើមផ្ទាល់តែម្ដងពុកម៉ែបងប្អូនបាទចឹងពុកម៉ែបងប្អូនមើលទឹកថ្នាំជាមួយខ្ញុំប្រចាំឲ្យមើលចិត្តមកជុំឡានរួចហើយទៅមើលផ្នែកខាងក្នុងម្ដងនេះពុកម៉ែបងប្អូនមើលបាទភ្លឺដូចកញ្ចក់ចឹងពុកម៉ែបងប្អូនអើយបាទភ្លឺដូចកញ្ចក់ចឹងបាទស្អាតមែនទែនហើយពុកម៉ែបងប្អូនមើលភ្លីឲ្យដូចបន្ទាត់បាទភ្លីស៊ីនណាពុកម៉ែបងប្អូនបាទនេះតាមតាកៀកខាងឆ្វេងបាទពុកម៉ែបងប្អូនអាចមើលតាមកាមេរ៉ាខ្ញុំបាទខ្ញុំប្រចាំឆ្ងាយឥឡូវខ្ញុំមកប្រចាំចិត្តជូនពុកម៉ែបងប្អូនមើលបាទនេះ RAV4 បាទបាទស្អាតមែនទែនឡានមួយគ្រឿងនេះពុកម៉ែបងប្អូនណាបាទហើយយើងមានការធានាជូនពុកម៉ែបងប្អូនមកចប់តែម្ដងគឺធានាអត់បុកអត់ប៉ះអត់កាត់តស្ងោដោពោធានាឯកសារគ្រប់ត្រឹមត្រូវសອບច្បាប់បាទតានាទៅលើម៉ាស៊ីនប្រអប់លេខរយៈពេល1ខែពេញតែម្ដងពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនអាចមើលភ្លីឡានណាពុកម៉ែបងប្អូនបាទឡានស៊ីនយើងថតចិត្តថតឆ្ងាយអីឲ្យពុកម៉ែបងប្អូនមើលតែម្ដងបាទគឺអត់មានការលាក់បាំងអីទេខាងបងអត់មានការលាក់បាំងអីទេពុកម៉ែបងប្អូនណាបាទអញ្ចឹងនេះអាចមែនទេពុកម៉ែបងប្អូនបាទវាគាត់ជួយពុកម៉ែបងប្អូនមើលគាត់ជួយភ្លឺបាទណែណាបាទនេះបងប្អូនមើលបាទហើយពលកាងអីបាទពលកាងអីគឺនៅភ្លឺស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនបាទឥឡូវយើងមើលផ្នែកខាងក្រៅរួចហើយឥឡូវយើងទៅមើលផ្នែកខាងក្នុងម្ដងបាទនេះផ្នែកខាងក្នុងរេពណ៌បាទអានេះក្នុងប្រផេះពុកម៉ែបងប្អូនណាបាទក្នុងប្រផេះយើងរៀបចំដូចជាកម្រាលជើង VIP នេះក៏ដាក់ថ្មីតែម្ដងពុកម៉ែបងប្អូនណាបាទកម្រាលជើង VIP ថ្មីបាទស្រោមពូកអីបាទគឺយើងបោកសម្អាតដុសសាប៊ូដុសអីហើយអស់ហើយពុកម៉ែបងប្អូនមានក្លិនស្អុយឆ្អេះឆ្អាបអីទេបាទយើងមានកាមេរ៉ាបាទកាមេរ៉ាអេក្រង់ Android ពុកម៉ែបងប្អូនបាទ
ឥឡូវនេះបាទពុកម៉ែបងប្អូនអើយម្ចាស់ដើមមុនគាត់ប្រើថែមែនទែននិយាយទៅឡែងនេះអាយុកាលវា22ឆ្នាំមកពុកម៉ែបងប្អូនណាបាទប៉ុន្តែអត់មានបាក់បែកស្គីតឆ្កូតអលិតអលត់ឡែងណាទេពុកម៉ែបងប្អូនបាទនិយាយទៅគ្រឿងក្នុងគឺស្អាតណាបាទពុកអីស្បែកពុកម៉ែបងប្អូនណាបាទអត់មានដាច់អត់មានលហែកអីកន្លែងណាទេបាទយើងមើលទៅបាទគឺស្អាតមែនទែនឡែងនេះបាទពុកម៉ែបងប្អូនមានស្រោមចកូតមានកំរាលតាផ្លោហើយនឹងមានកំរាលជើង VIP បាទគឺជាប់សពគ្រប់ហើយទាំងអស់រៀបចំហើយស្អាតទាំងអស់ពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនមើលក្លុកកលីទៅពុកម៉ែបងប្អូននេះចៅខ្ចងអីបាទគឺអត់ដែលមានការបោះទេពុកម៉ែបងប្អូនបាទខ្ញុំតនីជូនពុកម៉ែបងប្អូនមកមើលឡាននេះដឹងអត់ខកបំងទេពុកម៉ែបងប្អូនបាទនេះខាងនិយាយទៅខាងបងប្អូនរៀបចំជូនមួយសេតតែម្ដងឡាននេះបាទអត់មានឲ្យខ្វះចន្លោះកន្លែងណាទេបាទកំរាលជើង VIP អីបាទគឺដាក់ជូនពុកម៉ែបងប្អូនបាទនេះចូលពុកម៉ែបងប្អូនមើលបាទផ្នែកខាងក្នុងគឺស្អាតមែនទែនហើយឡាននេះគឺយើងមានកន្លែងដាក់គូតក្រោយធំដែរពុកម៉ែបងប្អូនណាបាទតលីអីបាទជាប្រភេទឡាន SUV ដែលស៊ីសាំងតិចបង12បាទមានតែ Repo ហ្នឹងឯងពុកម៉ែបងប្អូនណាបាទស៊ីសាំងតិចមែនទែនហើយពុកម៉ែបងប្អូនតាក់ទងមួយតម្លៃវិញឡាននេះគឺធូរមែនទែនអានេះឡាយដាក់អីវ៉ាន់ណាពុកម៉ែបងប្អូនបាទឡាយដាក់អីវ៉ាន់គឺធំតលីអីបាទតលីមែនទែនបាទហើយនេះទ្វារគេទី5បាទខ្ញុំបាត់អញ្ចឹងបាទបងប្អូនបាទតោះឥឡូវយើងមើលបាតក្រោមម្ដងពុកម៉ែបងប្អូនបាទមើលបាតក្រោមបាទបាតក្រោមឡាននេះបាទគឺខ្ញុំលាងតែទឹកសាប៊ូយើងធម្មតាទេពុកម៉ែបងប្អូនណាអត់មានការប្រើមេប្រើអីហើយពុកម៉ែបងប្អូនមើលអត់មានច្រេះសុំតែម្ដុំមកក្របអត់ណាបាទចៅអីបាទចៅចងអីគឺបាតក្រោមគឺចៅចងនៅ7ពួរតែម្ដងបាទដែកនិយាយទៅសាច់ដែកថ្មីរឹងតែម្ដងឡាននេះគឺថ្មីរឹងតែម្ដងពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនមើលកន្លែងណាក៏ខៀវដែរបាទកន្លែងនេះកន្លែងណាក៏ខៀវដែរពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនតោះឥឡូវយើងទៅមើលផ្នែកខាងប្លុកម៉ាស៊ីនម្ដងបាទនេះប្លុកម៉ាស៊ីនពុកម៉ែបងប្អូនបាទនេះក៏លៀងតែទឹកសាប៊ូដែរបាទអត់មានការប្រើមេប្រើអីបាទពុកម៉ែបងប្អូនមើលលេខកូដគេក៏នៅស៊ីនដែរពុកម៉ែបងប្អូនណាបាទខ្ចៅខ្ចងក្បាលបូមអីនេះកញ្ចៅអីគឺនៅស្អាតទាំងអស់បាទពុកម៉ែបងប្អូនមើលគុំគ្លៀកគុំអីគេបាទគឺអត់មានប៉ះអត់មានបុកអត់មានប៉ះអត់មានធ្វើកន្លែងណាពុកម៉ែបងប្អូនបាទនេះធ្នឹមអីគឺនៅស្អាតមែនទែនពុកម៉ែបងប្អូនបាទមើលតាមបាទអានេះវារៀងអលត់អលត់តិចអលត់ស៊ីនរបស់វាពុកម៉ែបងប្អូនណាយើងអត់មានបានធ្វើអីទេបាទនេះតែមអីគឺនៅស្អាតបាទនេះពុកម៉ែបងប្អូនមើលបាទបាទបញ្ជាក់ថាឡាននេះគឺអត់មានប៉ះអត់មានបុកកន្លែងណាទេពុកម៉ែបងប្អូនណាបាទលេខកូដនាំមកជុំឡានតែម្ដងបាទកាបូនម៉ាស៊ីនអីក៏ដែរបោះដែរពុកម៉ែបងប្អូនបាទស៊ីនបាទតនីឲ្យពុកម៉ែបងប្អូនបាទនេះលេខកូដនៅស្អាតហ่ะបាទហើយសាច់មិនសិនពុកម៉ែបងប្អូនមើលសាច់មិនសិនបាទ22ឆ្នាំហើយពុកម៉ែបងប្អូនបាទស្អាតមែនទែននេះនិយាយថាស្អាតហ្មងពុកម៉ែបងប្អូនបាទមិនមែនតែញឡានលុំលុំយកមកលក់ឲ្យពុកម៉ែបងប្អូនណាបាទធានាជូនពុកម៉ែបងប្អូនអញ្ចឹងយកឡានស្អាតស្អាតយកមកលក់បាទអញ្ចឹងអត់អីទេបងប្អូនបរិຫານតែប៉ុណ្្នឹងហើយអរគុណច្រើនពុកម៉ែបងប្អូនបើស្អាតមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនអាចតាក់ទងមកបាទសម្រាប់ឡាននេះខាងខ្ញុំដាក់តម្លៃត្រឹមតែ 8,800 ពុកម៉ែបងប្អូន 8,800 យើងចរចាគ្នាពេលមើលឡានជាក់ស្ដែងបាទអរគុណច្រើនពុកម៉ែបងប្អូនសុខសប្បាយ